ណែកុំហាឡាកចាកុំហាឡាកចាប្រយ័ត្នណា ខ្ញុំដែរខ្លាចតិចវាយបាក់ដៃវិធានទៀតចុះ ចាប់បាយមែនអញចូលបាយដែរ យាយទៅទៅវាយនឹងឲ្យគាត់មានអញវាយឲ្យចោលហើយ បាយណាចាប់បាយទៅចូល តែគាត់គាត់ទៅឲ្យស្អីចាទៀតអូនឯងគិតអូនឯងក៏មានម្ដាយខ្ញុំក៏មានម្ដាយខ្ញុំនឹកឃើញអាណិតគាត់ម្ដាយគេម្ដាយយើងឥឡូវនេះដោយតាមបំណុលខំប្រឹងទៅទៅត្រុបទៅត្រុបសោកគេចឹងគាត់ដល់ចាំលុយបាត់ឈឺចាប់អាមានឲ្យលុយគេខ្ចីឲ្យទៅពិបាកនៅក្នុងទ្រូងចឹងហ៎ មានយកភ្លីងទៀត យាយលុយខ្ញុំមិនអីខ្ញុំមិនមត់បានដៃហ្មង អេអត់ចេះមើលទេអញបានដៃទេអញទៅបានលុយពីថ្ងៃបានលុយណាសង មកព្រាមឲ្យយកទៅឲ្យដល់ពេលឥឡូវបាត់ឈឹង តែមានឲ្យ ហើយថ្ងៃណាប្រកាសនេះ អាទៅក្រោយទៅ អាទឹកក្រោយច្បាស់ថាទឹកក្រោយ ធ្វើឲ្យមានលាកចឹងណា បើដឹងថាយាយពិបាកចឹងខ្ញុំមកពាក់ព័ន្ធជាមួយឯង តែមានសងដៃហៅ យាយមានកញ្ញាវាមកធ្វើអីឡាច់ឡាច់ដាក់យាយហ្នឹង វាមកទាលុយខ្ញុំណា វាមកទាលុយយាយ អា អូយាយអើយយាយមិនបាច់ចាំខ្លាចទេវាមកទាស្អីយាយទៅពាក់វាហ្នឹងមានចុះហាត់លេខាផ្ដាត់មេដៃមានយកប្លង់ដីយកមកដាក់ប្រចាំអត់ទេ អត់ យាយឯងបាច់ចាំខ្លាចទេគេមានឯកសារអីត្រឹមត្រូវនៅតែគេធ្វើបែកតម្រាំទៅយាយឯងអត់មានអីទេគេមិនដែរមកមកចាប់យាយដាក់គុកយាយជឿតាមខ្ញុំរកបានប្រហែលសងបើថារកមិនបានយើងតាមតាណាទៅមានមួយហ្នឹងវាដើរស៊ីតែកម្លាំងយកឈាមគេគ្រប់តែគ្នាហ្នឹងយាយឯងហ្នឹងមិនដឹងវាស៊ីប្រហែលនេះមិនតាមបាច់ទេបើរកតាមសមត្ថភាពបានប្រហែលសងប៉ុណ្ណឹងបើតាមបានបាច់ទេជឿតាមខ្ញុំអារឿងច្បាប់ទម្លាប់យាយឯងជួខ្ញុំជួខ្ញុំខ្ញុំដឹងតែទាំងអស់ហ្នឹង អូអូអូអ្នកច្បាប់គេមកហ្នឹងណាគេមកជួយត្រួសត្រាយហ្នឹង វាហ៊ានតែជាមួយយាយឯងដល់សារយាយឯងញាប់ញាប់ហ្នឹងមនុស្សតែញាប់ញាប់គេខ្លាំងជាមួយយើងហីមិនបាច់ចាំខ្លាចទេជឿតាមតែខ្ញុំ ជឿទៅយាយឯងជឿទៅនៅខាងណាត្រូវខាងហ្នឹងយាយជឿទៅ យាយចាំឲ្យកំណត់ខ្លាចចឹង អាខ្ញុំមិន លុយលក់បានតែយកតាមខ្ញុំចឹង តាណាប្រាប់ បាច់ចាំដឹងទេយាយធ្វើដឹងខ្លួនឯងហើយប្រកាសក្បាលឲ្យធ្វើភ្លើចឹង ណែកុំហាឡាកចាកុំហាឡាកចាប្រយ័ត្នណា ខ្ញុំដែរខ្លាចតិចវាយបាក់ដៃវិធានទៀតចុះ ចាប់បាយមែនអញចូលបាយដែរ យាយទៅទៅវាយនឹងឲ្យគាត់មានអញវាយឲ្យចោលហើយ បាយណាចាប់បាយទៅចូល ឈប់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 កុំឆ្លោះគ្នាឆ្លោះគ្នាទៅយើងទៅតែអ្នកគាល់គ្នាណាមួយមកស្តៀងគ្នាទៀតយើងយើងកុំរួគ្នាទៅកុំកុំឆ្លោះគ្នាកុំណាកុំឆ្លោះគ្នា ជួបនេះជួនជាទីមេត្រីយើងមិនទាន់នឹងថាតើករណីនេះតំណាដើមចុងមកពីភាគីខាងណានោះទេ មកយាយនោះអញដែរ ឥឡូវប្រាប់ខ្ញុំសិននិយាយហ្នឹងអូនស្រីប្រាប់ខ្ញុំសិនអញ្ចឹងការងារហ្នឹងអត់ចប់ទេណាហើយក៏មិនទាន់នឹងថាតើអ្នកណាខុសអ្នកណាត្រូវដែរតើខ្ញុំធ្វើការសម្ភាស មកយាយនោះ ហូរ យាយនោះ ឥឡូវបើតែអត់ចប់ទេហ្នឹងណាខ្ញុំបញ្ជូនទៅសមត្ថកិច្ចលើហើយអញ្ចឹងខ្ញុំនឹងធ្វើការសម្ភាសម្ដងម្នាក់ម្ដងអ្នកដើម្បីដឹងថាតើឲ្យបងប្អូនវិភាគទាំងអស់គ្នាថាតើអ្នកខុសជាអ្នកណាអ្នកណាត្រូវអ្នកណាខុសដឹងខ្លួនឯង យាយនោះអ្នកខុស ហូរណា ឥឡូវអូនហ្នឹងដល់នៅហ្នឹងខ្ញុំបញ្ជូនទៅសមត្ថកិច្ចឲ្យធ្វើការម្ដងឥឡូវខ្ញុំសូមសម្ភាសលោកយាយមុនបងស្រីទៅអាលុកមុនហ្នឹងបងសម្ភាសម្ដងអ្នកម្ដងអ្នកដើម្បីឲ្យបងប្អូនយើងជួយវិភាគគ្នាណាដឹងថាណាខុសណាត្រូវហើយអញ្ចឹងខ្ញុំជួយលោកយាយ បាទ លោកយាយជួយអាចអាចជួយនិយាយពីឋានៈដើមតមកថាតើលោកយាយជាភាគីអ្នកដែលจะពាក់ប្រាក់គេយ៉ាងម៉េចអីម៉េចលោកយាយអាចជួយរៀបរាប់ពីឋានៈដើមតទៅលោកយាយបាទ ចេះចេះចេះពូអយាយហ្នឹងគាត់ទៅពាក់លុយមីអូនហ្នឹងទៅពាក់មែនក៏ប៉ុន្តែដូចពូឃើញស្រាប់ហើយឃើញភ្នែកឃើញគាត់បាក់ដៃអត់គាត់ទៅលក់បានពីរថ្ងៃគាត់មើលមើលគាត់ចំណាស់ហ្នឹងហើយគាត់បាត់ដល់បានតែមួយមិនទាន់បានទៅប្រវត្តិទេ ឲ្យគេសម្ភាសយាយទៅនេះម៉ែ ម៉េចអត់ដឹងរឿងទេអញដឹងតាំងពីទៅពាក់តាំងពីសងទៅដល់អូនឯងគិតមើលមើលចំណាស់គាត់ហ្នឹងហើយបិណ្ឌ11មិនទាន់បានទៅម្ដងផងម្ដាយគេម្ដាយយើងខ្ញុំឃើញគាត់ឲ្យទៅតុកឲ្យទៅតុកម្ដាយរៀនហូបអីឆ្ងាញ់ទេថ្ងៃស្មានគាត់ចំណាស់ហ្នឹងគាត់រត់រួចដែរ មកបានម្ចាស់គេមិនសូវអីទេនេះមិនដឹងចា មិននឹកទេអាណិតម៉ែគេម៉ែយើង អូយនៅតែអញអើយ ចំណាស់គាត់ហ្នឹងគាត់ទៅឲ្យស្អីចាទៀតអូនឯងគិតអូនឯងក៏មានម្ដាយខ្ញុំក៏មានម្ដាយខ្ញុំនឹកឃើញអាណិតគាត់ម្ដាយគេម្ដាយយើងឥឡូវនេះដោយតាមបំណុលខំប្រឹងទៅទៅត្រុបទៅត្រុបសងគេចឹង និយាយទៅអ្វីដែលបងស្រីនិយាយទៅលោកយាយអូដូចមែន ឃើញអត់ខ្ញុំនិយាយដោយសារតែភ្នែកខ្ញុំឃើញផ្ទាល់អានេះខ្ញុំនិយាយចេញពីបេះដូងពីដួងចិត្តរបស់ខ្ញុំ បាទបងស្រីបាទបងស្រីអូគាត់យ៉ាងម៉េចលោកយាយ មិនបាច់ទេគាត់តែខ្ញុំឃើញគាត់ខ្ញុំអាណិតគាត់គាត់រកឲ្យតែត្រុបក្មួយឲ្យក្មួយអូន បាទលោកនេះជួយទីមេត្រីឥឡូវគឺថាយើងទៅបានការបកស្រាយពីទីខាងលោកយាយហើយឥឡូវយើងទៅជួយជាមួយនឹងការនេះបកស្រាយពីខាងទីខាងបងស្រីវិញម្ដងបងស្រីជាភាគីខាងម្ចាស់បំណុលអូនណាបាទអូនស្រីអាចនិយាយពីដំណើរដើមតងនេះថាតាមមូលហេតុវាមិនអីមិនទៅមិនចឹងអូនណា ចាបងរឿងនេះមានចេះ ចេះចេះយាយហ្នឹងគាត់ខ្ចីលុយរាប់ផងគាត់តុងទីងផងតុងទីងគាត់4ក្បាលគាត់កើតយកអស់ហើយវិញអ្នកគ្នាត្រូវដេញកូនត្រូវដេញបកត្រូវបានលុយយកមកបបិលឲ្យហេអញអត់គេអញអត់ដឹងទេអញអត់ដឹងបាទនេះធម្មតាទេតាកូនដេញគាត់ត្រូវការបបិលលុយយកមកឲ្យគេពេលខ្វះខាតមហោនេះមនាងនេះគេគេគេអាណិតគេឲ្យចំណេញតិចតួចទៅដល់គេអ្នកឃើញតែចាស់យើងសមត្ថភាពយើងបានយើងខំបាច់មិនមិនធ្វើបាបគេត្រូវគេចំណេញប្រហែល នៅខាងណាឲ្យប្រកាស អត់ទេយើងអត់ដឹងទេអូនឯងអត់ដឹងទេ ឲ្យទៅគេគេសម្ភាសគ្នាគេទៅ បើបើសិនជាចរិតគាត់បើគាត់ត្រូវចង់សងគេគាត់សងហើយតែគាត់អត់ចង់សងគេអ្នកអ្នកមេចំការនេះត្រូវតែចង់កតែញយទៅតាកូន អូយឲ្យគេសម្ភាសគ្នាគេទៅឲ្យគាត់ដឹងគ្រប់រឿងមែន អេហើយញ៉ាំមិនមែនមកចាប់បំណុលអត់ដឹងទេអ្នកដែលមកចាប់បំណុលបានដឹងអាពេលដែលខ្ចីអូយើងអាนั้นយើងយើងជួយដល់ពេលអត់ទេគាត់ដល់មកញ៉ាំលុយបានឈឺចាប់អាមានឲ្យលុយគេខ្ចីឲ្យចឹងវាពិបាកនៅក្នុងទ្រូងចឹងហ៎ គ្រប់រឿងរឿងអ្នកណាក៏ដឹងដែរទៅទៅ អញសុំ1000ដកមេមើល ហេ អញសុំ1000មើលដកមេ អ្នកគ្រូឈ្មោះក្រុមជាសិតាចំណេះដឹងតាមប្រវត្តិរបស់អ្នកគ្រូអ្នកគ្រូនឹងចែកឲ្យបងទាំងអស់ព្រោះអ្នកគ្រូគឺជាម្ដាយទី2របស់បងអូនចឹងទៅចេះទីគ្រូកុសលបាទរីករាយបានស្គាល់ លោកគ្រូទៅចូលថ្មីលោកគ្រូធ្វើអាដាមវិជា អ្នកគ្រូទៅចូលថ្មីឈ្មោះក្រុមកិច្ចការហើយគាត់អាចទៅភាសាអង់គ្លេសប៉ុន្តែមើលទៅវា16សិស្សហ្នឹងចំណេះដឹងខ្ញុំដល់ប្រហែលម៉ោងខ្ញុំមិននិយាយអីអត់ហ្នឹងហើយអត់លាក់នេះជើង រីករាយជាមួយនឹង Excite Excite Strawberry, Excite Blueberry និង Excite ក្រូចទំនាក់ទំនងចែកចាយបន្តតាមរយៈ page Check in ជឿ Cambodia ឆ្នាំហ្នឹងឯងប្រហែលរៀនគួរកណិតបន្ថែមមកទៅឯងសោយលេងតាបន្តិចមិនរៀនអីសោះរៀនជាមួយលោកគ្រូដែលគេល្បីនឹងក៏បានដែរឯងចង់ថា អូននៅសាលានេះមែន អឺចា អ្នកគ្រូទៅចូលថ្មីអ្នកគ្រូឈ្មោះព្រមចេសិកាគ្រូបន្តសាអង់គ្លេសទៅចេះទីទាំងភាសា ចា ចំណេះដឹងតាមបែបរបស់អ្នកគ្រូអ្នកគ្រូនឹងចែកឲ្យអូនទាំងអស់គ្រូអ្នកគ្រូគឺមួយចម្លែកពីរបស់អូនចឹង ចា យើងអ្នកគ្រូសិន ចាចាអ្នកគ្រូខ្ញុំតាំងវិញ អូនអូនតាមនៅសាលាហ្នឹងមែន បាទ អ្នកគ្រូទៅចូលថ្មី បាទ អ្នកគ្រូឈ្មោះព្រមចេសិកាគ្រូតែតសាអង់គ្លេសទៅចេះទីគ្រូភាសាគេនេះបានស្គាល់អ្នកគ្រូទៅធ្វើការអ្នកគ្រូមកធ្វើគ្រូតាមបងប្អូន បាទ អ្នកគ្រូទៅមួយសិនណា បាទអ្នកគ្រូ ទៅសាលាហ្នឹង បាទ លោកគ្រូទៅចូលថ្មីអរគុណណា អឺថ្មីរហូតដូចមិនមិន អានោះថាអីហ្នឹងបាយស្ទើគ្រូថ្មីរហូតអូមែនតែថ្មីថ្មីសាលាហ្នឹង ទៅសាលាហ្នឹង ចាសាលាហ្នឹង លោកគ្រូទៅចូលថ្មីលោកគ្រូធ្វើដល់វិទ្យា អឺចា ឯកទេសកណិត ហើយលោកលោកគ្រូត្រឡប់ណែនាំនៅក្រៅចឹងបណ្ដោយ ណែនាំហើយ ហើយដល់ពេលលោកគ្រូឯងទៅកណ្ដាប់ចឹងក៏យល់សោះមិនមិនហ្នឹងហើយ មកយល់អីចឹង ចុះថ្មីលោកគ្រូដាក់ប្រេះនិយាយអត់ច្បាស់ជាងខ្ញុំ អត់អត់ទេបញ្ហា អត់អត់ជាបញ្ហាអីទេជាងឯងទៀតដល់សិនណាលោកគ្រូចា ទៅទីអត់លោកគ្រូចូល ចាចានេះហើយឆ្នាំនេះថៃនឹងសិតតែគ្រូថ្មីរហូតចឹងហើយមាត់សិតប្រេះហើយផែនចឹងចឹងទៅមិនទៅមកថងណាមកឲ្យចូលយំសុទ្ធមែនតើណាសុទ្ធជិះគ្រូលេងសក់ចេញបានអើអ្នកគ្រូថ្មីគ្រូថ្មី គ្រូភាសាអង់គ្លេសទៅចេះទីគ្រូភាសា ចាចាអ្នកគ្រូចាស្គាល់គ្រូបី អត់អីអរគុណច្រើន អើចា អូអ្នកគ្រូ ចា អ្នកគ្រូទៅ ចូលថ្មីឈ្មោះព្រមចេសិកា អូឯក ឯកទេសភាសាអង់គ្លេស អ្នកគ្រូមើលទៅដូច ក្មេងបើយើងសុំចាប់ពីគ្រូភាសាហ្នឹង បាទតែមើលទៅវា ដល់មួយសិស្សហ្នឹងខ្ញុំក្មេងមែនប៉ុន្តែចំណេះដឹងខ្ញុំខ្ញុំថាអត់តែគ្រូតែចាស់មកទេប៉ុន្តែបងអើយអត់ថាគ្រូពេទ្យគ្រូចាស់ទឹកចិត្តតែគ្រូចង់ឲ្យតែចេះខ្ញុំចេសិកាគ្រូមករៀនភាសាអង់គ្លេសចំណេះដឹងខ្ញុំដល់ប្រហែលមកខ្ញុំអត់មានអី អត់ហ្នឹងហើយអត់ដាក់ជើងអញអ្នកគ្រូរៀបរាប់ពីទៅខ្ញុំអស់លីងហ្មងអត់បានសួរហ្មងនិយាយតែសួរអត់តាន់អ្នកគ្រូពូកែពេលអញ្ចឹងសិស្សអត់មានអីឆ្ងល់តាន់អ្នកគ្រូស្អាត យើងទៅវិញណាបង បាទបាទបាទអ្នកគ្រូបាទ គ្រូតែនេះណាគ្រូ ចាគ្រូ ដើរណែនាំឡើងមកជួហ្មង អូលោកគ្រូដាក់ប្រេះលោកគ្រូដាក់ប្រេះលោកគ្រូដាក់ប្រេះដាក់ប្រេះទៅណាវិញណា អរគុណទេលោកគ្រូដាក់ប្រេះមែនអី បាយមិនមើល អរគុណ អូដាក់ប្រេះមែន លោកគ្រូសាស្ត្រគាត់សិនឯង បងអីគេ អិចអូអិចសាយ ហ៎ អិចអូអិចសាយ នេះ អូលោកគ្រូសាដែរ លោកគ្រូដាក់ប្រេះសំអើយសានសំញ៉ាំកំប្របចឹងទៅគឺសំលោកគ្រូដាក់ប្រេះទៀតចំណាស់ហ្នឹងហើយដាក់ប្រេះមិនចំណាស់ហ្នឹងទៅមួយមួយអីទៅពុតទៀតតាំងតិចគង់ដល់ទៅហើយខំរកខុសទៀតលោកគ្រូដាក់ប្រេះ